បងប្អូនអើយជួបខ្លួនឯងតតក្រោយប៉ែតល្បែងផ្លូវលូតអសុយផ្លូវ105ម៉ាតខ្ញុំនឹងឥឡូវទឹកលិចអស់ហើយបងប្អូនភ្លៀងដល់កន្លះម៉ោងលិចខ្ទេចខ្ទីអស់ហ្មងវ៉ៃបានដែលពេញហាងអស់អឺលឺថាអ្នកនៅនឹងវិញមកចង់20ឆ្នាំណាដែលមានប្រវត្តិទឹកលិចចឹងឯងទុំតែឆ្នាំនឹងទឹកលិចលិចឡើងដល់ចកេះហ្មងបើនៅក្រៅគឺលិចដល់ចកេះហ្មងបងប្អូនព្រោះផ្ទះយើងមានខ្ពស់ហើយទឹកលូវិញគឺដែតមកឡើងដល់បកោដែកប្រកាន់ដៃលើហ្មងប្រកាន់ដៃលើហើយលើសំខាន់ខ្ទេចអស់ហើយបាយបានក្នុងហាងហ្នឹងបងប្អូននឹងនិយាយលេងចាញ់មកសារនេះគឺអើយលាយ